មិត្តភ័ក្ដិទាំងអស់គ្នាគួយធាវីអួតតអួតបែរថាផ្សាយពាណិជ្ជកម្មតែខ្ញុំខ្ជិលបើពាក្យផ្សាយពាណិជ្ជកម្មបើពាក្យអួតហ្មងតែគេផ្សាយពាណិជ្ជកម្មគឺគេអួតដែរតែខ្ញុំអួតពិតព្រោះផ្សាយពាណិជ្ជកម្មលើខ្ជិលច្រើនអួតអួតសភុនេះអើសភុនេះអ្នកណាក៏លឺដែរខ្ទោពេញផែនដីហីរូបឺតគីយូសាគីរីសដេតភួរដេតរូបឺតសរសេរសភុ6 10ក្បាលអានេះក្បាលទី1ហើយខ្ទោពេញផែនដីគេបកប្រែទៅជាភាសាប្រទេសនានាពេញពិភពលោកប៉ុន្តែពេលដែលសភុនេះចេញសុំបោះរងពុំចូលពុំគេអត់ឲ្យបោះទេព្រោះអ្នកត្រួតពិនិត្យគឺបណ្ឌិតកបីបណ្ឌិតកបីគឺចូលសិក្សានៅសាលាកបីគឺសាលាដែលសិក្សាតែចំណេះបច្ចេកទេសធ្វើការឲ្យគេប៉ុន្តែអត់យល់ពីហិរញ្ញវត្ថុហើយអ្នកហិរញ្ញវត្ថុចេញពីសាលាកបីគឺបណ្ឌិតកបីសញ្ញាបត្រកបីហើយក៏ងឹតហើយមើលអត់ព្រោះសភុនេះទេអញ្ចឹងគេអត់ឲ្យចូលរំពុំទេគេថែមទាំងស្ដីឲ្យរូបឺតទៀតថារូបឺតអត់ចេះសរសេរសភៅរូបឺតអត់យល់ពីហិរញ្ញវត្ថុអត់យល់ស្អីដែលខ្លួនឯងកំពុងនិយាយផងអញ្ចឹងគេក៏អត់ឲ្យបោះទៅរូបឺតពីអ្នកគីមប្រពន្ធក្រោយគាត់គឺយកមកហ្វូតូចែកមកដល់ចែកទៅប៉ះពួកក្បាលល្អហើយសភុនឹងក៏ចេះប៉ះសេបញ្ជូនចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ហើយវាហូរកពុបទៅដល់មនុស្សមួយចំនួនដែលមានក្បាលល្អៗពួកកូនអ្នកមានពួកអ្នកមានគេទិញយកមើលក៏រីកសាយយ៉ាងលឿននៅក្នុងចំណោមវណ្ណៈអ្នកមានដល់រីកសាយក្នុងចំណោមអ្នកវណ្ណៈអ្នកមាននៅវណ្ណៈអ្នកមានផ្សព្វផ្សាយបញ្ជូនតនេះទៅវិញទៅមកក្នុងតកូលគេបញ្ជូនពីមួយទៅមួយវារីកពេញសហរដ្ឋអាមេរិករីកពេញសហរដ្ឋអាមេរិកវារីកពេញផែនដីគេបកទៅជាភាសានានាហើយរីកហូរកពុបមកដល់វណ្ណៈថ្នាក់កណ្ដាលនិងវណ្ណៈថ្នាក់ក្រោមមួយចំនួនคล้ายទៅជាសភើដែលលុបដាច់ជាងគេនៅសហរដ្ឋអាមេរិកហើយកាសែត New York Times សរសចុះធ្វើបញ្ជីលីសចុះសភើថាជាសភើដែលលុបដាច់ជាងគេផុតនៅសហរដ្ឋអាមេរិកthe best seller national seller ពេលដែលសភៅនេះចេញរូបឺតនៅក្រឡើយឯងរូបឺតសរសេរអំពីក្បួនអ្នកមានយកខ្ជិះដាក់ក្នុងសភៅមួយក្បាលនេះគឺជាសភៅក្បាលទី1ហើយទាំងរូបឺតខ្លួនឯងនៅក្រឡើយឯងប្រៀបដូចរូបឺតគិង្គក់លក់ឆ្នាំស្អីអញ្ចឹងប៉ុនក្បាលរបស់រូបឺតមើលឃើញលុយទាំងលានទាំងកោតទាំងតោននៅជុំវិញខ្លួនហើយយកមកដាក់ក្នុងសភើនេះប៉ុន្តែខ្លួនឯងជីវិតពិតគឺមិនតន់មានទេនៅក្រឯងប៉ុន្តែក្បាលមើលឃើញធ្លុះមុនឯងរួចហើយពេលដែលសភើនេះចេញគឺពេញសហរដ្ឋអាមេរិកពេលហ្នឹងរូបឺតពេលហ្នឹងមានចំណូលខ្លះហើយលេងអភ័ព្វដេកក្នុងឡានវាយនេះពីអ្នកប្រពន្ធព្រោះរូបឺតពេលអត់ពីអ្នកប្រពន្ធទោះអាសាទោះគ្នាពេលដែលសភើនេះសរសេររូបឺតចាប់ផ្ដើមមានចំណូលពីអចលនៈទ្រព្យខ្លះហើយជាងជីវិតគាត់ស្រួលគួសមហើយគាត់វាអត់ទាន់មានគាត់វាមានចំណូលមករស់បានមកល្អហើយគាត់ជិះយន្តហោះទៅអូស្ត្រាលីទៅលេងអូស្ត្រាលីគឺទៅលេងកោះមួយជាកោះ
កោះដែលហៅថាកោះកោះធម្មជាតិពេលកំពុងលេងនៅលើកោះហ្នឹងគីមគីមប្រពន្ធក៏ឲ្យគាត់ទូរស័ព្ទពីញូវយ៉កថាបងអូប៉េរ៉ាអូប៉េរ៉ាទេទេហៅបងឡើងទៅឡើងទូទោះពេលហ្នឹងរ៉ូបឺតដូចហោះឡើងលើមេឃចឹងគាត់ឮថាអូប៉េរ៉ាហៅខ្ញុំស្ដាប់ទៅអូប៉េរ៉ាស្មើជាទីប្រសើរមួយដ៏ស្អាតតាមពិតអូប៉េរ៉ាគឺជាស្រីអាហ្វ្រិកស្បែកខ្មៅមុខដូចស្វាខ្មៅហើយមាត់ឲ្យសបោចដូចស្វាចឹងតែស្ដាប់ទៅដូចជាទីប្រសើរមួយដ៏អស្ចារ្យគាត់នៅឮអូប៉េរ៉ាដូចហៅព្រលឹងរ៉ូបឺតឡានហោះជាយន្តហោះបញ្ញាប់មកញូវយ៉កឡើងទូទូតាមពិតអូប៉េរ៉ាជាណាគឺជាសិទ្ធិប្រកកោម៉ៃក៏ដោយអាហ្វ្រិកក៏ដោយមុខដូចស្វាក៏ដោយឲ្យតែជុបក្បាលភ្លឺរះពេញខួរឲ្យគេទៅជុបលុយរាប់កោតហើយអញ្ចឹងអូប៉េរ៉ាពេលរ៉ូបឺតជិះមកដល់ញូវយ៉កទៅស្ថានីយ៍ទូទូអូយអូប៉េរ៉ារ៉ូបឺតដូចហោះអញ្ចឹងរៀបចំខ្លួនមុនតុបតែងរកិតប្រខប់បានអូប៉េរ៉ាហើយដូចបានអាទិទេពហើយអញ្ចឹងពេលឡើងទៅដល់ទូទួអូប៉េរ៉ាថានេះរ៉ូបឺតខ្ញុំបានអានសៀវភៅអ្នកឯងចប់ហើយខ្ញុំបានត្រួតពិនិត្យហើយហើយខ្ញុំបានត្រួតជួបជាមួយកូនរបស់ពុកមានហើយខ្ញុំដឹងរឿងពិតរបស់អ្នកឯងហើយឥឡូវផ្សាយចប់ខ្ញុំជួយលក់សៀវភៅនេះឲ្យអ្នកឯងមួយលានក្បាលគាត់ដល់ផ្សាយចប់មានមួយលានក្បាលណា5លានក្បាលលក់ដាច់សៀវភៅនេះពេលហ្នឹងរ៉ូបឺតជប់លុយបាន5លានក្បាលហើយមកក្បាល5ដុល្លារអញ្ចឹង25លានគាត់តែមកប្រព្រឹត្តនេះរ៉ូបឺតខ្លាយទៅជាសេដ្ឋីប្រាក់លាន25លានភ្លាមចេញពីសៀវភៅនេះតមកដល់សប្តាហ៍នេះរ៉ូបឺតមិនដឹងប្រមាណកោតដុល្លារជប់ចេញពីសៀវភៅជាច្រើនផ្សេងទៀតផងតែអានេះសៀវភៅក្បាលទី1ជប់ចេញពីអចលនៈក្របផងរាប់កោតគឺការផ្លាស់ប្ដូរខួរដ៏ធំសម្បើមដែលរ៉ូបឺតចំណាយពេល30 4ឆ្នាំដើម្បីផ្លាស់ប្ដូរខួរគឺពុកមានបង្រៀនផងបង្រៀនតាំងអាយុ9ឆ្នាំសុភៅដូណាត្រាំនេះអាសុភៅ The Art of the Deal នេះបង្រៀនផងនេះសុភៅនេះបង្រៀនផងពុកមានបង្រៀនផងរ៉ូបឺតប្រើពេល39ឆ្នាំរះភ្លឺពេញខួរពេលហ្នឹងពេលរះភ្លឺរ៉ូបឺតនៅក្រនឡើយប៉ុន្តែភ្លឺហើយហើយក៏ហោះចេញស្ទុយមានតែក្រោយអត់ផ្ទះនៅដេកក្នុងឡានទៀតពីអ្នកប្រពន្ធហើយឥឡូវរ៉ូបឺតប្រើពេលប៉ុណ្ណឹងឆ្នាំឥឡូវខ្ញុំគួយធីវីប្រើពេល10ឆ្នាំជាមួយសភៅមានសភៅនឹងសភៅផ្សេងទៀតរបស់រ៉ូបឺតប៉ុន្តែមិនក៏លឿនម៉េចវាមិនមែនលឿនដោយរ៉ូបឺតគេពង្រៀនមកតង់មកតង់មកតង់ដល់រ៉ូបឺតយកសភៅនេះមកខ្ជាក់នៅក្នុងក្បាលរបស់រ៉ូបឺតមានពុកមានពង្រៀនហើយពង្រៀនបដើយូរបន្តិចម្ដងអញ្ចឹងវាប្រើពេលយូរដល់ពេលរ៉ូបឺតយកមកខ្ជាក់ដាក់ក្នុងសភៅអញ្ចឹងយើងគេដាក់ជាក្បួនឲ្យហើយហីគេសរសេរជាក្បួនឲ្យយើងហើយហីអញ្ចឹងយើងអាគេដែលខំរាវនោះវាយូរដល់
ដល់យើងគេដាក់ក្នុងក្បួនហើយវាឆាប់ដល់មិត្តភក្តិទាំងអស់គ្នាហិតតែឆាប់ជាងខ្ញុំទៅទៀតហើយដៃក្រោយឆាប់ជាងខ្ញុំដោយសារតែខ្ញុំអង្គុយអានដល់មិត្តភក្តិទាំងអស់គ្នាមានអង្គុយអានណាគឺអង្គុយស្ដាប់ខ្ញុំយកសភុនឹងយកមកច្រកខួរយើងខ្លីអញ្ចឹងវាប្រើពេលកាន់តែខ្លីទៀតចប់តាមមួយក្បាលខ្ញុំជឿថារះពេញខួរហើយអញ្ចឹងប្រើពេលហិតតែខ្លីទៀតព្រោះយើងអានវាយូរនៅអង្គុយគិតចុះគិតឡើងដល់ពេលគេអានហើយគេគ្រាន់តែយកមកបញ្យលយើងវាខ្លីអញ្ចឹងប្រើពេលខ្លីឯងនៅក្នុងរៀនបាច់ដល់6 10ក្បាលរបស់រ៉ូបឺតចប់តាមមួយក្បាលហ្នឹងក៏រះភ្លឺពេញខួរដែរអញ្ចឹងរឿងខ្ញុំចេញមកប្រាប់គឺចង់ប្រាប់អញ្ចឹងឥឡូវមុនខ្ញុំតបន្តិចអដើម្បីជាដំណឹងគឺថាសភុនេះពុះពីបច្ចេកទេសរវាងអ្នកមានហេតុអីអ្នកមានទៅអ្នកមានអ្នកក្រទៅអ្នកក្របច្ចេកទេសធ្វើមានហើយនឹងបច្ចេកទេសធ្វើក្រដោយសារអ្នកក្រមានបច្ចេកទេសធ្វើក្រទើបទៅក្រអ្នកមានមានបច្ចេកទេសធ្វើមានទើបទៅអ្នកមានហើយរ៉ូបឺតសរសេរពីបច្ចេកទេសអ្នកមានធ្វើមានគាត់អត់សូវសរសេរពីមានអត់សូវសរសេរមួយផ្នែកសរសេរពីបច្ចេកទេសធ្វើក្រហើយយើងបិទរន្ធក្រទៅហើយនិយាយពីបច្ចេកទេសធ្វើមានហើយយើងពង្រីកខួរជាមួយបច្ចេកទេសនឹងទៅខួរយើងក៏ភ្លឺចិញ្ចាចិញ្ចែងចិញ្ចាស់ត្រចះត្រចង់រះភ្លឺពេញខួរនៅខ្ញុំប្រាប់ដោយសង្ខេបពីបិមាត់នៅបុកកថាអន្ទះបាញ់របស់រ៉ូបឺតមុននឹងរ៉ូបឺតលុកចូលពុះបច្ចេកទេសរ៉ូបឺតមានអារម្មណ៍កថាអន្ទះបាញ់មួយដែលបាញ់ឡើងអង្គើពិភពទាំងមូលគឺបុកកថាដែលនិយាយហេតុអីបានមានហេតុអីបានក្រអញ្ចឹងខ្ញុំយកបុកកថាអន្ទះបាញ់ហ្នឹងយកមកបាញ់ពីបីប្រាយបន្តិចអ្នកមានមានមូលហេតុត្រូវមានអ្នកក្រមានមូលហេតុត្រូវក្រហើយផ្លូវមូលហេតុទាំងពីរហ្នឹងដែលញៀចអ្នកមានឲ្យទៅមានអ្នកក្រទៅក្រហើយអញ្ចឹងអ្នកក្រវាមានវណ្ណៈកដាលនិងវណ្ណៈអ្នកក្រហើយខ្ញុំយកវណ្ណៈកដាលដាក់ក្នុងវណ្ណៈអ្នកក្រពីព្រោះរ៉ូបឺតនិយាយតែ rich dad poor dad ពុកមានពុកក្រអញ្ចឹងវាមានវណ្ណៈមាននិងវណ្ណៈក្រហើយវណ្ណៈមានចេញមូលហេតុចេញពីពុកមានវណ្ណៈក្រមូលហេតុចេញពីពុកក្ររុញកូនកូនក្រមកប្រទេសវណ្ណៈមានមូលហេតុចេញពីឪពុកអ្នកមានហើយរុញកូនកូននៃវណ្ណៈនឹងទៅជាវណ្ណៈអ្នកមានហេតុអីអ្នកមានគឺគេជប់លុយដោយរបៀបម៉េចជប់លុយឧទាហរណ៍អ្នកមានគេបង្កើត business មើលមកផ្លែវាជា business ប៉ុន្តែពិតវាជារួមពុំបោះពុំលុយខ្ញុំលើកទូចទូច2 3ចេញពីទូចពង្រីកទៅដល់រាប់លានទៅដល់រាប់កោតឧទាហរណ៍អ្នកខ្លះគាត់លក់ប្របមួយឆ្នាំចំណេញមួយខែ20ដុល្លារអស់មួយថ្ងៃ20ដុល្លារជុំមួយខែមិន600ដុល្លារហើយប្របមួយឆ្នាំយើងមិនមានលុយធ្វើហើយ
2-3 ឧទាហរណ៍ចឹងមួយឆ្នាំមួយថ្ងៃចំណេញ20ដុល្លារជុំមួយខែមិន600មិនគ្រាន់បើជាងធ្វើការឲ្យគេផងធ្វើការឲ្យគេ100 200 300 400 500 600ហើយយើងបាន600ជុំមក600នឹងធ្វើទៅមួយឆ្នាំជួបផលិត10000ឆ្នាំមើលជុំ600 10000ដងប្រហែលជុំលុយលៀនវាបាក់មក20000ឆ្នាំមើលអញ្ចឹងហើយវាមានអីហួសវិស័យនឹងយើងធ្វើហោប៉ុន្តែបើខួយយើងអត់ផ្លាស់ប្ដូរទេយើងនៅតែលក់មួយឆ្នាំប៉ុណ្ណឹងលក់ដាច់ប៉ុណ្ណាទៅនៅមួយឆ្នាំប៉ុណ្ណឹងបើយើងមើលប្រព័ន្ធផ្សារដេប៉ូមើលឆ្ងាញ់លក់ដាច់ទេប៉ុន្តែក៏លក់តែប៉ុណ្ណឹងហើយពង្រីកទៅលុយរាប់លានមិនកើតអញ្ចឹងតែប៉ុណ្ណឹងទៅម៉ានឆ្នាំនឹងទៅលុយក៏ប៉ុណ្ណឹងអញ្ចឹងវាពង្រីកចេញលានអត់រួចទេហោដោយប្រព័ន្ធសាទូលពូងដាច់ចងប់ឆ្ងាញ់ចងប់ប៉ុណ្ណឹងតែប៉ុណ្ណឹងជួបគាត់ពង្រីកទៅដល់រាប់ម៉ឺនឆ្នាំទូទាំងប្រទេសមើលមិនទូទាំងប្រទេសជាភ្នំលុយបាក់មកហ่ะអញ្ចឹងនេះដំណើរផ្លូវទៅមានទៅតាមច្រកហ្នឹងលើយើងគិតប្រាក់ខែវិញមើលបើប្រាក់ខែតើយើងអាចពង្រីកបានអត់ពង្រីកទៅរាប់ម៉ឺនរាប់សែនរាប់លានបានអត់មិនអាចទេប្រាក់ខែពង្រីកបាន2-300 500 400 1000 2-3000បើមនុស្សចិត្តល្អតកាយចិត្តល្អពង្រីកឲ្យយើងដល់ម៉ឺនទៅអឺបើអ្នកចិត្តអកោឲ្យយើងតែប្រមាណ100ណារស់ប្រមាណ100ហ្នឹងឲ្យមិនរស់មិនចង់រស់ហ្នឹងឲ្យទៅអ្នកមានមួយយួយចឹងវណ្ណៈអ្នកធ្វើការទាំងអស់គឺមិនអាចពង្រីកខ្លួនទៅអ្នកមាននេះគាត់ណារស់ស្រួលមិនចង់រស់ផងហ្មងទៅមានអញ្ចឹងវិធីសំខាន់គឺបើក business គឺដើរផ្លូវ businessដែលនៅក្នុងផ្លូវការងារដូចលុកចូលក្នុងព្រៃជ្រៅដ៏ធំមួយហើយរកកោះត្រៃអត់ឃើញវិញពេញព្រៃគឺប្រាក់ខែគឺអញ្ចឹងប្រាក់ខែគឺគេឲ្យយើងសម្រាប់តែរស់ធ្វើការឲ្យគេអញ្ចឹងយើងនៅចេញពីព្រៃការងារហ្នឹងអត់រួចទេគឺវិញពេញតែព្រៃហ្នឹងបើវិញពេញតែព្រៃហ្នឹងគឺយើងទៅធ្វើមានមួយរួចពាក់ខែយ៉ាងច្រើនគេដំឡើងគ្រាន់តែធ្វើការឲ្យគេហ្នឹងហើយអញ្ចឹងហើយពង្រីកទៅរាប់លានមិនរស់មិនចង់រស់ផងហើយមករាប់លានអញ្ចឹងផ្លូវធ្វើការឲ្យគេមិនអាចទៅជាអ្នកមានរួចទេហើយមានត្រឹមតែមិនអាចទៅអ្នកមានរួចទេគឺចុះក្រទៅទៀតចុះក្រខ្លាំងមែនទែនក្រជាងអ្នកក្រទៀតវណ្ណៈកណ្ដាលគឺក្រជាងអ្នកក្រដោយសារអ្នកក្រនៅលើដីអត់ជាពាក់អ្នកណាដល់អ្នកមានវណ្ណៈកណ្ដាលគឺជាពាក់គេកាលណាមានលុយថ្លើមកាន់តែធំហើយហ៊ានទៅទិញឡានទំនើបទិញឡានច្រើនទិញផ្ទះបងរំលោះអានឹងបងដល់ចោះលុយប្រហោហើយអានឹងបងឲ្យគេទាំងជុំទាំងខ្ទាស់ទៅចឹងលុយហូរចេញពីផ្ទះទាំងខ្ទាស់ហើយមានមួយយោហើយកាលណាលុយកាន់តែច្រើនសឡឹងឃើញកាន់ដល់វីឡាដល់ឡានទំនើបធំធំហើយចឹងចោះលុយប្រហោកាន់តែធំលុយមកដល់ខ្លួនគឺប្រកាច់ពេញកប៉ៅចង់ចេញនឹកឃើញទៅដល់អ៊ីអននឹកឃើញដល់ទិញនេះទិញនោះលុយចូលមករកផ្ទះប្រកាច់ពេញផ្ទះមកគ្រួសារប្រកាច់ទាំងអស់គ្នាដើរចង់ទិញនេះគ្រប់គ្នាទៀទៅដើរលេងទៅនេះទៅនោះគឺចោះបំពុងប្រហោលុយហើយរហូតទៅទិញបំណុលប្រែថាជាពាក់គេ
កាលណាយើងជាពាក់គេគឺយើងអស់លុយទៅសងគេព្រោះជាបំណុលដល់ហើយផ្ទះរបស់យើងគឺជាបំណុលយើងជាពាក់អាផ្ទះហ្នឹងជាពាក់អាផ្ទះហ្នឹងគឺយកលុយទៅចេញទៅសងទៅបង់រំលោះអញ្ចឹងគឺហ៊ានទិញបំណុលអញ្ចឹងជាពាក់គេគឺនៅថោកជាងអ្នកក្រទៅទៀតអ្នកក្រនៅលើដីឯអានោះនៅក្រោមដីជាពាក់គេអញ្ចឹងវណ្ណៈកណ្ដាលឈឺចាក់ជាងវណ្ណៈអ្នកក្រទៅទៀតក្រជាងវណ្ណៈអ្នកក្រទៅទៀតចឹងបានរូបឺតដាក់មកជុំហ្មងចូលទៅក្នុងវណ្ណៈអ្នកក្រអញ្ចឹងអេរិយាបថអ្នកក្រគឺយ៉ាងខួរគិតអញ្ចឹងសលឹងឃើញផ្ទះថាទ្របឧទាហរណ៍យើងតដឹងកូនគេបើឃើញថាអូមានផ្ទះមានផ្ទះអូទ្របតាមពិតមានទ្របឯងគឺជាបំណងអស់លុយចិត្តផ្ទះហ្នឹងគឺជាបំពង់ចោះលុយប្រហូបឲ្យក្រឲ្យក្រមានដើមក្រជាពាក់បំណុលគេទៀតអញ្ចឹងរីឯក្បាលអ្នកមានវិញជាងគេទិញផ្ទះហើយទិញបំណុលហើយហើយបំផ្លែងផ្ទះហ្នឹងឲ្យទៅជាអាគារពាណិជ្ជកម្មផ្ទះហ្នឹងជាអ្នករួមពុំបោះពុំលុយឲ្យគេវិញអញ្ចឹងក្បាលអ្នកមានគេគិតអញ្ចឹងគេចេញពីផ្ទះមួយផ្ទះពីរគេចេញពីបបោមួយឆ្នាំយើងធ្វើម្បានមានទុនប៉ុណ្ណាអាបបោមួយឆ្នាំហោមួយទៀតកាទៀវឆ្ងាញ់យើងដើរពេញពេញឃើញកាទៀវឆ្ងាញ់ទាំងនេះទាំងនោះហោបាយស្រូបឆ្ងាញ់បាយមាន់ហោសាច់គោអាំងឆ្ងាញ់យើងឃើញហោស៊ុបឆ្ងាញ់ចឹងយើងផ្សេងផ្សេងទៀតមកកណោបើសិនជាក្បាលយើងមានកាដោហើយយើងជីកពេញពេញទៅកន្លែងឃើញកន្លែងឃើញកន្លែងឃើញហើយជប់ហើយចឹងជប់ពីហាងកាទៀវមួយទៅហាងកាទៀវ10000ហាងមើលមកហាងមកខែចំណេញ1000ជុំ10000ហាងអញ្ចឹងវាលុយ10000 1000ដងមើលអញ្ចឹងវាភ្នំលុយវាបាក់ដល់ភ្នំលុយបានហើយយើងចូលទៅគប់អាចរតនៈទ្រពម៉ាំងម៉ាំងបំផ្លែងទៅអាចរតនៈទ្រពពាណិជ្ជកម្មអស់លុយផ្គុំទម្លាក់មកក្រៅពីខែ flow បាញ់លុយចេញអាចរតនៈទ្រពនឹងវាបាញ់លុយចេញយកមកអញ្ចឹងយើងអាចរតនៈទ្រពនឹង appreciation ឡើងខ្លាំងថាអានឹងធ្វើឲ្យយើងមានដល់ដល់ខ្លួននៅជួបបើរាប់រយអាចរណៈទ្រពផ្គុំគ្នាទៅមនុស្សរាប់លាននាក់អត់ផ្ទះនៅផ្គុំគ្នាទ្រមនុស្សរាប់លាននាក់មនុស្សរាប់លាននាក់ហ្នឹងអ្នករស់លុយទិញផ្ទះឲ្យយើងអញ្ចឹងរូប9ចេញពីអត់លុយគឺទៅមានលុយគឺអញ្ចឹងហើយរូប9ហ្នឹងយកមកពុះនៅក្នុងសភើត្រាំយកមកពុះនៅក្នុងសភើរ៉ូបឺតហើយដែលដាក់ចូលទៅក្នុងផេកគួយធីវីនិង website គួយធីវីហើយនៅអនឡាញហើយនៅថតដែលគំការងារយើងកំពុងធ្វើបានខ្លះហើយហើយយើងដល់ថ្ងៃ22យើងចាប់ដើមជួបគ្នាដាក់ចាំខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងថាអេរិយាបថក្រគឺទៅអ្នកក្រដើរផ្លូវអ្នកក្រគឺធ្វើការឲ្យគេហើយមានតែធ្វើការឲ្យគេគឺដូចជោគគុកការិយាល័យចឹងមួយថ្ងៃត្រាំជីវិតនៅក្នុងគុកគឺថែមម៉ោងជាប់គុកទៀតថ្ងៃសៅរ៍ថ្ងៃអាទិត្យថែមម៉ោងយប់ជាប់គុកពីព្រោះលោកលុយហើយជីវិតបែបនេះមួយជីវិតចប់មួយជីវិតនេះតជីវិតបែបហ្នឹងទៅឲ្យកូនទៀតអញ្ចឹងអេរិយាបថអ្នកក្រគឺដាក់គុកខ្លួនមកជីវិតក្នុងគុកការិយាល័យហើយបន្តគុកជីវិតហ្នឹងទៅឲ្យកូនមួយជីវិតហ្នឹងទៀតអ្នកមានគេមើលផ្សេងអ្នកមានមូលហេតុដែលគេមានកូនទើបគេត្រូវខ្លាចទៅជាអ្នកមានពីព្រោះថារីឯអ្នកក្រមូលហេតុដែលមានកូនទើបក្រហេតុអីពីព្រោះថាអ្នកក្រលុកខ្លួនមកផែនដីគឺលុកកម្លាំងពលកម្ម
គឺឲ្យខ្លួនប្រាណត្រូវគេប្រើជប់លុយឲ្យគេហើយដល់ពេលហើយអញ្ចឹងដូចលោកខ្លួនឲ្យអញ្ចឹងប៉ុនគេហៅឲ្យថ្លៃធ្នូហៅថាលោកសាស្ត្រាចារ្យលោកបណ្ឌិតលោកប្រធាននេះប្រធាននោះប៉ុនហៅឲ្យថោកទាបគឺខ្ញុំគេស៊ីឈ្នួលគេហើយខ្ញុំគេពេញសង្គមមនុស្សហើយខ្ញុំគេនឹងបន្តទៅឲ្យកូនទៀតលោកខ្លួនទៀតខ្លួនឯងចាក់ចេញពីផែនដីនេះកូនទៅលោកខ្លួនទៀតហើយខ្លាំងរហូតដល់ផ្លូវភេទទៅទៀតអញ្ចឹងយើងទាំងអស់គ្នាត្រូវដេកនៅក្នុងធ្នូងើយមុខឡើងពីធ្នូកោងផែនដីមើលកូនរបស់ខ្លួនលោកខ្លួនទាំងទឹកភ្នែកអញ្ចឹងអ្នកមានគេយល់ពីបញ្ហាហ្នឹងគេត្រូវតែមានគេត្រូវតែខំបកើតទ្រព្យឲ្យគេកូនគេហើយពេលគេចាក់ចេញទៅអាគារអចលនទ្រព្យផុសលុយទាំងលានទាំងសែនទាំងកោតឲ្យកូនគេចិញ្ចឹមកូនគេពីមួយទៅចំនួនទៅមួយចំនួនដោយសេចក្តីសុខដល់អ្នកក្រអត់គិតចំណុចហ្នឹងនេះគិតថាបានលុយមកគឺនាំកូនដើរសុបាយដល់នាំកូនដើរសុបាយអស់ខែក្រោយធ្វើការទៀតខែក្រោយធ្វើការទៀតដល់ចប់ទៅហើយខ្លាំងនាំកូនដើរសុបាយខ្លះទិញបំណុលឲ្យកូនទៀតទិញឡានទិញឯទំនើបទំនើបយកកូនដាក់សាលាថ្លៃថ្លៃទៀតហើយសាលាក្បីគឺចេញមកគឺងងឹតឈឹងខាងហិរញ្ញវត្ថុរឿងមួយទៀតលុយអត់ពមាននៅតាមសាលាទេលុយគឺរីឯនៅផ្ទះអ្នកក្រក៏អត់ពមានកូនពីលុយដែរសាលាក៏អត់បង្រៀនចឹងងងឹតអំពីលុយរីឯផ្ទះនៅតាមផ្ទះក៏អត់បង្រៀនទៀតងងឹតអំពីលុយហើយឪពុកម្ដាយខ្លួនឯងងងឹតអំពីលុយហើយអញ្ចឹងអត់ដឹងនិយាយអីទៅកាន់កូនអំពីលុយមានតែខំប្រឹងធ្វើការខំប្រឹងទៅរៀនរៀនឲ្យបានពន្ទុច្រើនរៀនពូកែហៅក្រុមហ៊ុនធ្វើក្រុមហ៊ុនធំធំពាក់ខែច្រើនកាចេះគេអដែលស៊ីឈ្នួលអដែលលក់ខ្លួនអដែលផ្លូវអ្នកក្រអដែលមិនអាចពង្រីកធំបានទេពាក់ខែហើយបើពង្រីកធំដោយសារតែខ្វាក់ងងឹតដូចគូដូចងឹតដូចយប់ខាងហេរ៉ាញ់វត្ថុទៅទិញបំណុលបានលុយច្រើនកាន់តែទិញបំណុលដូចជាពុកមានពុកពិតរបស់រ៉ូបឺតគឺពុកមានឧបក្រពុកក្រនេះគឺជាពុកបកើតហើយរៀនសញ្ញាបត្របណ្ឌិតមកកណោពាក់ខែមកកណោឡើងរហូតដល់ស្ដេចគ្រូនៅរដ្ឋហាវ៉ៃទៀតបើនិយាយឲ្យស្រួលស្ដាប់គឺរដ្ឋមន្ត្រីក្រសួងអប់រំអញ្ចឹងរហូតដល់ធ្វើបច្ចេកជាតំណែងអភិបាលរងរដ្ឋហាវ៉ៃទៅទៀតអញ្ចឹងពីបាតដីឡើងរហូតទៅដល់តំណែងលើមេឃហើយប្រាក់ខែមកកណោប៉ុន្តែស្លាប់ទៅគឺបន្សល់ទុកបំណុលឲ្យកូនបំណុលមកលុយច្រើនគាត់ទិញឡានទំនើបទិញឡានច្រើនហើយទិញផ្ទះទំនើបផ្ទះកន្តធំឡើងហើយអាផ្ទះហ្នឹងបង់រំលោះហើយដល់បង់រំលោះបង់អត់តាន់ដាច់ដល់ហើយកូនហ្នឹងគឺទៅគាត់ស្លាប់ទៅទៅកូនបង់តអញ្ចឹងទៅទិញបំណុលទុកវិក័យប័ត្របំណុលទុកឲ្យកូនតទៅរីឯពុកក្រឧបពុកមានចេញពីបាតដៃទៅទេដូចគ្នាបង្កើត business វិនិយោគហើយ business ហ្នឹងទៅបង្កើត business ដតៃហើយ business ដតៃហ្នឹងទៅបង្កើតតគ្នាគុំ business មកកណោមករត់ហាវ៉ៃទៅអាចលនៈទ្រពឈោតបពពកហើយទៅជាលុយរាប់សិបលានមានលើសគេលើដាក់រត់ហាវ៉ៃពេលគាត់ចាក់ចេញពីផែនដីទៅនេះម៉ៃគឺជាពួកម៉ាក់រ៉ូបឺតជាកូនរបស់ពុកមានម៉ៃហើយនឹងចៅរបស់គាត់លុយពីអាគារអចលនៈទ្រព្យហ្នឹង
បាញ់ចេញទាំងលៀនទាំងលៀនឲ្យកូនគាត់ហើយកូនគាត់ដោយឲ្យតែចំណេះហេរញ្ញវត្ថុនឹងពង្រៀនទៀតកូនគាត់ជុកលុយរាប់កោឡើងជីវិតកូនគាត់ស្រួលរីឯរ៉ូបឺតឪពុកម្ដាយទុកឲ្យជីវិតកំសត់ឲ្យរហូតអត់ផ្ទះនៅទៀតដេកក្នុងឡានពីអ្នកប្រពន្ធអញ្ចឹងសរុបមកអរិយាប័ត្រអ្នកក្រដើរផ្លូវក្រទោះបីអាជីពការងារដល់ជោគជ័យរហូតដល់ស្ដេចគ្រូរដ្ឋមន្ត្រីគ្រូក៏ដោយពាក្យខែច្រើនក៏ដោយអរិយាប័ត្រខាងខួរក្រអំពើខួរគិតអញ្ចឹងអំពើធ្វើអញ្ចឹងក្ររីឯអរិយាប័ត្រអ្នកមានគឺទោះបីក្រក៏ដោយខួរគិតអញ្ចឹងហើយធ្វើអញ្ចឹងហើយក៏វិវត្តទៅអ្នកមានហើយដូចត្រាំនឹងចង់ធ្លាក់មកវិញលឹបដល់ក្រោមដីរាប់កោតដងម្ដងក៏នៅតែហោះចេញមកវិញដែរដល់យើងគ្រប់គ្នាដោយសារអត់បានរៀនហើយដល់អញ្ចឹងទៅនៅលើដីហោះចេញពីលើដីក៏អត់បានហើយរីឯពុកមានក៏អញ្ចឹងដែរនៅលើដីគឺក្រហើយពេលគាត់គេនិយាយមកកាន់គាត់គេគាត់ថាគាត់គឺអ្នកមានដាច់ໃຫយគឺមានន័យថាដាច់ໃຫយជាងក្រទៅទៀតប៉ុន្តែគាត់ថាគាត់អ្នកមានគាត់ថាដាច់ໃຫយក៏បរោះអសោះនេះទីទៀតហោះស្ទុយហើយហោះស្ទុយមែនពេលដែលគាត់និយាយគាត់នៅក្រអញ្ចឹងដាក់ខួរមុនឲ្យខួរភ្លឺមើលឃើញលុយជុំវិញខ្លួនសិនដល់មើលឃើញលុយជុំវិញខ្លួនហើយបានខ្លួននឹងវាហោះទៅតាមខួរជួបខួរនឹងមិនដូចយកមើលអត់ឃើញអាមួយខួរភ្លឺដូចថ្ងៃអាមួយខួរងឹតដូចយប់ហើយបើងឹតដូចយប់មើលអត់ឃើញអញ្ចឹងមានវិធីមួយទៅការងារធ្វើឲ្យប្រាក់ខែមកច្បាស់បិចជីវិតមកច្បាស់នឹងទៅតែបើខួរភ្លឺដូចថ្ងៃមើលឃើញសត្វតែលុយជុំវិញខ្លួនណាហើយវាខ្លួនប្រាណបានវាទៅតាមក្រោយការយាងទៅដល់មុនរបស់ខួរបានការយាងទៅតាមក្រោយរបស់ខ្លួនប្រាណមានន័យថាខួរមើលធ្លុះហើយបានយើងធ្វើតាមផែនការហ្នឹងខ្លួនប្រាណយើងធ្វើបានទៅតាមនឹងជាក់ស្ដែងអញ្ចឹងសុភើទាំងអស់នេះគឺជាសុភើជុកខួរឲ្យភ្លឺរះចិញ្ចាចចិញ្ចៃនៅក្នុងពិភពហេរញ្ញវត្ថុទាំងមូលនេះឲ្យមើលឃើញជុំវិញខ្លួនសិតដល់លុយចង់ថាអញ្ចឹងឧទាហរណ៍ខ្ញុំលើកឧទាហរណ៍អ្នកខ្លះគេចិញ្ចឹមជ្រូកប៉ុន្តែចិញ្ចឹមជ្រូកតែមុខ2 3ម្ទេសហ្នឹងទៅហើយមកជីវិតតែប៉ុណ្្នឹងទៅអ្នកខ្លះបើកសិដ្ឋានមួយកសិដ្ឋានហ្នឹងខ្លះតែប៉ុណ្្នឹងទៅប៉ុន្តែអ្នកខ្លះផ្គត់ផ្គង់ទីផ្សារទាំងមូលឧទាហរណ៍មួយថ្ងៃហូបសាច់មួយខាំ3ខាំចុះមួយថ្ងៃ3ខាំជួប5 10លានអ្នកមិន5 10លានខាំចែកនឹង10នឹងមិនឃើញចំនួនគីឡូចែកនឹងតោនទៅ1000នឹងមិនឃើញចំនួនតោនហើយក្នុង1គីឡូប៉ុន្មានអញ្ចឹងយើងឃើញលុយទំនៀនខួរអ្នកខ្លះស៊ីងបឹកគិតទៅដល់មើលលុះទៅដល់មេតាសាច់ទេជុបបលាជុបកហើយនៅក្នុងការធ្វើអាណាដែលពង្រីកការពលរបស់ខ្លះពង្រីកអត់កើតទេទោះបីធ្វើបានល្អក៏ពង្រីកអត់កើតពលទីសាអត់សូវត្រូវការអាណាដែលពង្រីកការឧទាហរណ៍ស្កសម៉ាប់ម៉ាណេម៉ាទេម៉ាច្បាច់ជួប5 10លានទៀតមិន10លានច្បាច់ឧទាហរណ៍មកច្បាច់មកដុល្លារចុះមកខែអស់1គីឡូមកដុល្លារចុះឧទាហរណ៍ហើយជិត10លានទៀតមិន10លានដុល្លារមកខែជួប2 10ខែការទៅដល់មុនរបស់ខួររបស់ស៊ីងប៊ិកគឺគេគិតអញ្ចឹងជិតគេបកការរងចាក់ស្កសផ្គប់គង់ពេញកម្ពុជាពេញពិភពលោកជិតបានស្កសខ្លះនាំពីឥណ្ឌាពីថៃខ្លះនាំពីប្រេស៊ីលគឺគេ
មានតែគុតគុំប្រទេសគេគុតគុំពិភពលោកគេកាប់លុយទាំងតោងពីពិភពលោកហើយស្ករសគ្រួសារណាជិះផុតអញ្ចឹងខ្ញុំលើកឧទាហរណ៍ពី3បើយើងកលាស់ខួរយើងមើលឃើញខ្លួនឯងជុំវិញរឿងជាច្រើនហើយយើងថាខ្ញុំធ្វើមិនស្ករសបើអត់ចេះធ្វើជឿយើងចូលទៅតាមរំចាក់ចូលរំចាក់ស្ករសដែលឃើញតកែធ្វើចូលរំចាក់វិយាដែលឃើញតកែធ្វើចូលសាលារៀនដែលឃើញយុវសាលាម្ចាស់សាលាដែលឃើញម្ចាស់សាលាពលានេះគឺតែខ្ញុំគេទាំងអស់ហ្នឹងផ្គុំនេះផលិតឲ្យព្រោះចូលទៅទៅភោជនីយដ្ឋានដែលឃើញតកែភោជនីយដ្ឋានគឺតែមនុស្សទាំងអស់នេះផ្គុំនេះផលិតឲ្យចូលទៅក្រុមហ៊ុនទូរស័ព្ទដែលឃើញអ្នកលក់តកែទូរស័ព្ទចូលទៅដល់ធនាគារដែលឃើញតកែធនាគារគឺតែអ្នកស៊ីប្រាក់ខែគឺខ្ញុំគេទាំងអស់គឺជាអ្នកធ្វើឲ្យអញ្ចឹងហួយមកប្រទេសគុំនេះធ្វើឲ្យគេទៅហើយខ្លួនឯងចេះធ្វើដែរហើយប្រមធ្វើខ្លួនឯងបើខ្លួនឯងចេះធ្វើបញ្ហានៅខ្វះខួរហេរញ្ញវត្ថុហើយយើងសួរថាជាចេញមកបើយើងអត់ទុំទៅបកកើតរំចាក់មកនេះជាសំណួរធំចេញពីអទូចទៅធំអទូចដំបងបាទធ្វើអាធំស្រួលធ្វើតើធ្វើអទូចចេញកូពីផាកូពីផាពង្រីកទៅហ្មងខ្ញុំលើកឧទាហរណ៍មួយពីរទី1ឪពុករបស់ដូណាល់ត្រាំគឺកូនកំព្រាខ្ញុំភ្លេចប្រហែលជាកំព្រាតាំងអាយុ12ឆ្នាំហើយមានមានរៀនណាបងគេទៀតដល់ពេលកំព្រាទៅចិញ្ចឹមអាបងប្អូនអានឹងឪពុកដូណាល់ត្រាំហើយកម្មករសំឡងប៉ុន្តែគាត់ចេះផ្លាស់ប្ដូរខួរអញ្ចឹងគាត់ធ្វើការគេស៊ីប្រាក់ខែកម្មករប៉ុន្តែបានលុយកាន់តែច្រើនគាត់ខំប្រឹងធ្វើកាន់តែពូកែឲ្យមានចំណេះខាងសំណង់គុំបានលុយច្រើនគាត់ដើរម៉ៃទុយទុយម៉ៃទុយទុយបានលុយគាត់ចាប់ដើមធ្វើពង្រីកទៅធ្វើធំធ្វើផ្ទះជួលធ្វើផ្ទះលក់ល្មមៗដល់ពេលធ្វើផ្ទះជួលផ្ទះលក់បានលុយកាន់តែធំគាត់ពង្រីកអាគារកាន់តែធំសម្រាប់វណ្ណៈកណ្ដាលគឺប៉ារបស់ដូណាល់ត្រាំហ្វ្រេតត្រាំនឹងគឺជាអ្នកធ្វើការ៉ាស់ឡាននៅក្នុងផ្ទះមុនគេព្រោះឡានអត់ដាក់ក្នុងផ្ទះទេកែវផ្ទះប៉ុន្តែឪរបស់គាត់គាត់អ្នកមុនគេអ្នកនាំអាចធ្វើឲ្យកក្រើកអើលពេញប្រុកលីនឃ្វីនហើយដោយសារគាត់ធ្វើល្អគេជួលគាត់គាត់បើកើតទៅជាក្រុមហ៊ុនសំណង់ក្រុមហ៊ុនអាចលណាក់ទ្រពជប់លុយឲ្យគាត់ទាំងលៀនទាំងកោតអត់អត់ដល់កោតទេទាំងលៀនសេដ្ឋីប្រាក់លៀនកូនគាត់ត្រាំបានកោតចឹងចេញពីរឿងកម្មករសំណង់តាចេញពីទូចតាអញ្ចឹងធ្វើអីឲ្យស្រឡាញ់អាហ្នឹងឲ្យចេះពូកែអាហ្នឹងទៅហើយអាហ្នឹងវាជប់លុយឲ្យហើយដូរពីអត់លុយទៅកម្មករសំណង់ពីកម្មករសំណង់ទៅជាសេដ្ឋីប្រាក់លៀនបានខ្ញុំលើកឧទាហរណ៍ពីរបីទៀតទេមកកណូឧទាហរណ៍តកែរំចាក់ខោអាវគាត់មានលុយណាបើកើតរំចាក់ប៉ុន្តែគាត់ធ្វើអីមួយសិនដើម្បីឲ្យចេញរោងចក្រមុនវងគាត់ជាអ្នកខ្ញុំដឹងរឿងហ្នឹងដោយទេសនាបី Forbes ឲ្យលុយគាត់រាប់កោតដុល្លារហើយគាត់ចេញពីជាងកាត់ដេរហើយមុនវងមានជាងកាត់ដេរទៀតគេអត់ឲ្យកាត់ដេរទេគឺគេឲ្យគាត់ដឹកបញ្ជូនកណាត់ដឹកបញ្ជូនខោអាវយកទៅឲ្យគេទៅឲ្យវណ្ណៈអ្នកមានព្រោះខោអាវហាងហ្នឹងកាត់តែសម្រាប់អ្នកមាននេះថ្លៃថ្លៃហើយអញ្ចឹងគាត់ដឹកបញ្ជូនឲ្យគេទៅដល់ដឹកបញ្ជូនឲ្យគេទៅគាត់ក្រោយមកគាត់អាមនុស្សដូរខួរគាត់មិនសុខចិត្តនៅចិត្តអញ្ចឹងគាត់ត្រូវសុំរៀនកាត់ដេរដល់សុំរៀនកាត់ដេរគាត់ចេះអាកាត់ដេរហ្នឹងទៅ
ដល់ជាកាត់ដេទៅគាត់កាត់ល្អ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 គាត់សុំជប់ធ្វើការសន្សំលុយបានវិវៈខែបើខាងទូចមួយនៅផ្ទះទៅបើខាងទូចមួយនៅផ្ទះក្រោយមកគាត់ពង្រីកទៅមួយដាច់មកកន្លែងគាត់នឹងគាត់លក់ថោកសម្រាប់អ្នកក្រពីព្រោះថ្លៃបានតែអ្នកមានមកកដប់នឹងរីឯមនុស្សរាប់លានអ្នកពេញដីសើចង់ប្រើជួយបើយើងថ្លៃគេអត់លុយប្រើដូចខ្ញុំទម្លាក់តម្លៃចឹងឲ្យថោកដើម្បីឲ្យមនុស្សអាចទិញផលិតផលបានទាំងអស់អញ្ចឹងគាត់លក់ឲ្យថោកធ្វើប្រជាធិបតេយ្យភាវូបនីយកម្មផលិតផលគឺធ្វើឲ្យថោកដើម្បីឲ្យដល់មនុស្សទាំងអស់ដល់ហើយមានបាក់មកតំបន់គាត់ទិញដល់បាក់មកតំបន់គាត់ទិញទៅគាត់បានលុយច្រើនបាទដល់បានលុយច្រើនពង្រីកហាងពង្រីកសាខាទូទៅច្រើនកន្លែងទៅគុំលុយនេះភ្នំលុយបាក់ដល់ភ្នំលុយបាក់ចាប់ដើមសង់រោងចក្រសង់រោងចក្រផ្គត់ផ្គង់សង្គមទាំងមូលផ្គត់ផ្គង់សង្គមទាំងមូលពង្រីកទៅប្រេស៊ីលអាហ្សង់ទីនអាមេរិកខាងត្បូងពង្រីកទៅទ្វីបអឺរ៉ុបពង្រីកមកប្រទេសចិនពង្រីកមកជប៉ុនគឺលុយគាត់ពិភពលោកទៅជាដំណងលុយគាត់គឺភ្នំលុយបាក់គាត់ទៅជាសិទ្ធិប្រកោតបាទប៉ុន្តែចេញពីអត់លុយគឺចេញពីកម្មកគេកម្មកមានកម្មកកាត់ដេទៀតកម្មកដឹកអញ្ជូនអាខោអាវដែលកាត់ហើយទៅឲ្យគេមានរឿងច្រើនបើសិទ្ធិនៅស្រុកយើងមិនខ្លះអញ្ចឹងជួបអញ្ចឹងជួបមកក្បាលខ្ញុំអានប្រវត្តិគាត់ឥឡូវគាត់ទៅជាសិទ្ធិហិរញ្ញវត្ថុឃើញបើកហាងដូរលុយមួយដ៏ធំដែលយើងល្បីគ្រប់គ្នានៅស្រុកខ្មែរយើងខ្ញុំអានទេសនាដីគាត់និយាយពីជីវិតគាត់តាមទាំងជួបមកក្បាលហើយជួបវាកើតកូនហើយពង្រីកផ្គត់ផ្គង់ដល់ពង្រីកហើយឥឡូវគាត់ទៅជាអ្នកដូរលុយដ៏ធំខ្ញុំយល់ថាមិនយូរមិនឆាប់ទៅជាធនាគារមួយដ៏ឆាប់គឺវាចេញពីទូចបើយើងដើរសួរថៅកែអុកញ៉ានៅស្រុកយើងមួយចំនួនគឺគាត់ចេញពីអាទូចទូចហ្នឹងទៅអញ្ចឹងវាថាអត់ដើមទុនអត់បានទេវាចេញពីអាទូចទូចតើតែបើចេញអាទូចហើយកូពីផាកូពីផាវាលឿនទេតែបើធ្វើអាធំមកក៏មិនត្រូវធ្វើដែរព្រោះដំបូងវាអត់តន់ចេះធ្វើអាធំទៅវាអាលុំទៅអស់លុយច្រើនថ្ងៃបើអាទូចនឹងធ្វើត្រូវហើយអាកូពីពង្រីកទៅអាធំវាលឿននេះវាចាប់អាទូចដំបូងតែអាទូចដំបូងវាមានរូបមន្តវាទេអាទូចដំបូងហ្នឹងហើយចាប់ជាងគេអាទូចហ្នឹងតែអាទូចមួយចេញអាមក10 100 1000 10000គូ2ផាគូ2ផាលឿនតែអាទួយដំបងប្របាក់តែអានឹងអាប្របាក់នឹងវាមានរូបមន្តវាទៀតអញ្ចឹងសរុបមកយើងថាអត់ដើមទុនម្នាក់ម្នាក់មានដីមានផ្ទះមានចំណូលបើអត់ចំណូលងាប់អស់ហើយមកប្រទេសសិតតែមានចំណូលអាចចំណូលនឹងដើមទុនគាត់យើងកុំចោះវាបរហោផ្គុំវាຕົកប៉ណ្ណេអវណ្ណកដានឹងអើជាទូទៅបានលុយកាន់តែច្រើនចាយកាន់តែធំបានម៉ាត់អស់ទៅវិញដាច់ខែដាច់ខ្យល់ខ្លះដាច់ខ្យល់មុនដាច់ខែហើយហ្នឹងដើមទុនគឺថាដូចមន់ចឹងបើយើងហូបមន់អស់មានមន់ណាពងទៀតងាប់អស់តែបើយើងហូបពងនឹងមេអញ្ចឹងហូបតែពងចឹងពងវាចេះបន្តទៀតអញ្ចឹងវណ្ណៈអ្នកមានគេធ្វើផ្ទុយពីអ្នកក្រគឺគេអត់ហូបពងលុយមេលុយគេហូបពងលុយវិញគេលុយដែលបានមកគេយកធ្វើដើមទុនបង្កើត business បង្កើតវិនិយោគដល់ហើយបានអា business ហើយវិនិយោគហ្នឹងវាទៅផលិតលុយដតៃទៀតហើយបានគេចាប់ដើមហូបលុយអាដតៃទៀតព្រោះជីវិតវាត្រូវការសុខស្រួលដែរវាត្រូវការសុបាយវាត្រូវការ
ឲ្យគ្រួសាររស់នៅក្នុងជីវិតដ៏សុខស្រួលមហាសាលយើងត្រូវការឡើងត្រូវការអីដែរត្រូវការដើរលេងដែរនាំគ្រួសារប្រពន្ធកូនទៅនេះទៅនោះទៅកោះប៉ាស៊ីហ្វិកកោះហ្វូជីទៅអីចឹងដែរហ្វូជីដែរក្រោយរ៉ូបឺតពីអ្នកគីមទៅក្រោយពីមានហើយក្រោយពួកសេដ្ឋីទៅយើងត្រូវការទៅអញ្ចឹងដែរត្រូវការរស់នៅក្នុងវិមានប្រាសាទដែរអញ្ចឹងប៉ុន្តែលុយដែលយកចេញពី business ដែលបាញ់ចេញទាំងលៀនទាំងកោតយកទៅមិនអស់មកកណោគឺហើយវាចេញបាញ់ចេញទៀតរហូតខែរហូតឆ្នាំវាបាញ់ទៀតហើយគេចាំប្រើលុយតែរួមពុំបោះពុំលុយគេនៅដែរគឺ business វិនិយោគមើលមកផ្លេតជា business វិនិយោគមើលឲ្យជើគឺជារួមពុំបោះពុំលុយវាខ្ជាក់លុយទាំងលៀនទាំងកោតអូខេហើយគេចិត្តចាំហូបអានោះវាមិនអស់រួមពុំគេនៅជាបាញ់ចេញបន្តប៉ុន្តែយើងអត់ទេបានមកគឺស៊ីមេមន់ខ្ទេចអស់មានពងណាបើកប្រាក់ខែមកគឺអស់ហ្មងបើកមកអស់បើកមកអស់ចាយមេអស់ហើយអាលុយហ្នឹងវាទៅផលិតលុយដល់ទីទីអត់កើតហើយខែក្រោយក៏ទៅធ្វើការទៀតខែក្រោយធ្វើការទៀតហើយមួយជីវិតក៏ធ្វើការទៀតសរុបមកគឺអេរយាប័ត2ខុសគ្នានិយាយឲ្យខ្លីពួកអ្នកមានគេមើលឃើញលុយជុំវិញខ្លួនទាំងលៀនទាំងកោតទាំងតោហើយគេភ្លឺមើលឃើញហើយគេដើរតាមផ្លូវភ្លឺហ្នឹងគឺផ្លូវបង្កើតវិនិយោគបង្កើត business ហើយផ្លូវរស៊ីហ្នឹងលឿនហើយខ្លីកាត់ហើយច្បាស់លាស់ដឹងទៅអ្នកមានមកដល់អ្នកក្រគឺផ្លូវងងឹតឈឹងអំពីលុយងឹតដូចយប់ហើយដូចជាក្នុងព្រៃធំជ្រៅមួយចឹងហើយដើរទៅអត់ដឹងចេញច្រកណានៅពលវល់ពេញព្រៃហ្នឹងគឺព្រៃកាងារគឺការងាររិទ្ធិការក៏ដោយរត់ក៏ដោយការងារក្រុមហ៊ុនឯកជនក៏ប្រៀបដូចជាព្រៃកព្រៃព្រៃធំមួយហើយហូរចេញពីព្រៃទៅដល់គោលដៅអត់រួចទេពលដំប្រាក់ខែវាមិនអាចទៅអ្នកមានរួចទេយើងគិតតែប៉ុណ្្នឹងសាមញ្ញងាយស្ដាប់ជាងអញ្ចឹងសរុបសេចក្តីមកវណ្ណៈអ្នកធ្វើការឲ្យគេទាំងរិទ្ធិការទាំងក្រុមហ៊ុនគឺដាច់ខាតមិនអាចទៅអ្នកមានរួចទេគឺលើកលែងតែមានតាមមធ្យោបាយផ្សេងពីប្រាក់ខែហើយបើតាមមធ្យោបាយផ្សេងពីប្រាក់ខែគង់តែក្រវិញព្រោះលុយព្រោះអត់មើលឃើញថាក្រៅនឹងសុទ្ធតែលុយចឹងលុយដែលបានមកប្រហែលគឺបានដោយមធ្យោបាយក្រៅពីខួយគឺបានមធ្យោបាយផ្សេងចឹងវាគង់តែអស់ទៅវិញលឿនអាលុយទៅអស់វិញវាលឿនណាប៉ុន្តែបើខួភ្លឺហើយខួភ្លឺហើយទោះបីវណ្ណៈអ្នកធ្វើការគេក៏ដោយក្រុមហ៊ុនក៏ដោយមន្ត្រីរាជការក៏ដោយតើណាខួភ្លឺហើយបានអាលុយនឹងជាទុនកាច់ប្រវល់ទៅផលិតលុយដល់ទីទៀតពូមើលឃើញសារលុយហើយក្រមិនទៅកើតពូមើលឃើញសារលុយហើយពូមានដើមទុនហើយហើយដឹងវិធីធ្វើហើយអញ្ចឹងមិនក្រកចង់ក្រក៏ក្រមិនកើតដែរតើណាខួភ្លឺដល់ពេលខួអ្នកវណ្ណៈអ្នកក្រនិងវណ្ណៈកដាលមិនភ្លឺទៅរួចបើសាលាអត់ពលមានមកដល់ទៀតអត់ពលមានឪពុកម្ដាយអត់ពលមានពូឪពុកម្ដាយងឹតដែរហើយនៅសាលាគេពង្រៀនយើងតែបច្ចេកទេសធ្វើការគេហើយអ្នកពង្រៀនហ្នឹងក៏បីខាងហេរញ្ញវត្ថុដែរឲ្យល្ងឹតឈឹងដូចយប់ចឹងហើយកម្មវិធីក៏បីសភៅក៏បីហើយអ្នកពង្រៀនគឺក៏បីប្រៀបដូចចូលទៅក្នុងក្រោលក៏បីចឹងគឺក្រោលក៏បីកំពុងបង្រៀនវងក៏បីចឹងហើយចឹងខ្ញុំនិយាយនេះក៏បីខាងហេរញ្ញវត្ថុបើបច្ចេកទេសចេះធ្វើហើយប្រកែប្រែព្រោះគេពង្រៀនឲ្យយើងចេះធ្វើការគេដើម្បីផលិតលុយឯគេតែគេអត់ពង្រៀនយើងឲ្យភ្លឺខាងលុយឯ
អញ្ចឹងនៅសាលាអត់ពងៀនមកផ្ទះអត់ពងៀនចឹងចេញមកវិញងងឹតទាំងវងទាំងវងហ្មងទៅហើយក្រទាំងវងវងប៉ុន្តែអ្នកមានគឺគេអត់ពងៀនកូននៅសាលាអត់ពងៀនមានតែគេពងៀនកូនគេនៅផ្ទះចឹងកូនគេក៏ភ្លឺហើយក៏មានទៅខាងលុយក្រមិនកើតបើមើលឃើញលុយទាំងលៀននឹងកោតទាំងតោននៅជុំវិញខ្លួនដែរបើឃើញថាយកមកចេះអស់លុយនឹងសង្គមទាំងមូលគឺជាគំនោលុយហើយវាយកមកចេះអស់អញ្ចឹងជាមានទៅមានទៅអញ្ចឹងអ្នកក្រចេះនៅក្រហើយមែននៅក្រដោយសារទិញបំណុលហត់តែក្រទៅក្រទៅសរុបមកអញ្ចឹងហើយសូមបញ្ជាក់ថាសេដ្ឋីប្រាក់កោតមានតែ587អ្នកនៅលើភពផែនដីហើយមានតែម្នាក់គត់គឺដែល2អ្នកគឺរ៉ូបឺតដូណាល់ត្រាំដែលយករឿងហ្នឹងមកប្រាប់យើងហើយយកមកបំភ្លឺខួរយើងឲ្យយើងភ្លឺព្រោះគាត់ចិត្តល្អគាត់មានបេះដូងដែលបំពេញសន្តិៈរបស់ច្បាប់ធម្មជាតិមួយគឺនិយាយទៅបាក់ស្ដាប់ខ្ញុំខ្ជិលនិយាយអញ្ចឹងគាត់ចិត្តល្អជាងមនុស្សដទៃដោយសារគាត់យករឿងហ្នឹងមកបំភ្លឺយើងខ្ជាក់យកនៅក្នុងសភុទាំងអស់ដែលខ្ញុំដាក់មកហើយសភុទាំងអស់ដែលដាក់មកគាត់ខ្ជាក់ដាក់ក្នុងសភុហ្នឹងហើយខ្ញុំយកមកខ្ជាក់ដាក់នៅក្នុង website នឹងដើម្បីចែកចាយដល់មនុស្សទាំងអស់គ្នាខ្ញុំចောက်ប៉ុណ្ណឹង